ែឈប។ទស្សនវិជ្ជាទាំងអស់ជាទីគោរពជាទីមេត្រីដែលកំពុងកម្មការផ្សាយតទល់របស់ខ្ញុំនៅថ្ងៃនេះយើងឃើញហើយថាខ្ញុំបានពន្យល់ទៅលើជាក្រុមការងារកំពុងតែស្ថិតនៅសហផ្លូវមហាវិថីសហព័ន្ធរុស្ស៊ីបាទគឺថ្ងៃនេះយើងឃើញថាការធ្វើត្រាចរតាមផ្លូវគោគឺបានដោយរលូនតែម្ដងគឺមានការកកស្ទះទីនៃការមានការចូលរួមពីអាជ្ញាធរបាទប៉ូលីសត្រាចរបាទកំពុងតែធ្វើត្រាចរដើម្បីចែកជូនដល់បងប្អូនជីវរតរបស់យើងបានធ្វើដំណើរតាមដងផ្លូវនៅខាងព័ន្ធរុស្ស៊ីនេះបាទហើយយើងឃើញហើយថាត្រាចរនៅទីនេះគឺមានរំដាប់រំដោយតែម្ដងគឺអត់មានការកកស្ទះទេបាទគឺមានប៉ូលីសត្រាចរគាត់កំពុងតែសម្រួលត្រាចរដល់ប្រជាពលរដ្ឋរបស់យើងដែលកំពុងធ្វើដំណើរផងដែរតែម្ដងបាទគឺជាជំនួយអស់ពេញតែ
តែយើងឃើញហើយបាទនៅខាងក្រោយខ្ញុំបាននេះគឺជាស្ពានអាកាសមួយទៀតហើយដែលកំពុងតែរៀបចំធ្វើស្ពានអាកាសបាទ3មួយទៀតតែម្ដងបាទដោយឡែកយើងឃើញថាមិនទាន់ធ្វើហើយតែកំពុងតែចាក់គ្រឹះនៅឡើយទេបាទបាទឥឡូវនេះយើងឃើញហើយថាសារាចរកំពុងតែរលូនបាទគឺពុំមានការកកស្ទះទេបាទដូចខ្ញុំបានមានប្រសាសន៍មិញហ្នឹងគឺមានការចូលរួមពីមន្ត្រីនគរបាលគឺបាទសារាចរតែម្ដងបាទហើយគាត់កំពុងតែជួយសម្រួលនៅទីនោះបាទអញ្ចឹងសូមអរគុណប្រជាជនទាំងអស់មានការតាមដានទេសនាសកម្មភាពរបស់អាជ្ញាធរក៏ដូចជាសារាចរនៅសហព័ន្ធរុស្ស៊ីហើយជាមួយនឹងខ្ញុំបាទជាអ្នកយកព័ត៌មានបាទជាបន្តបន្ទាប់ដូចតែទៅបាទសូមអរគុណបន្តបានជួយសម្រួលទៅ
រាចរណ៍ផងបងប្អូនរបស់ខ្ញុំតាមផ្លូវដែលនៅខាងខាងរបស់ខ្ញុំដែរតែពីទីដល់ឡានបាទសូមអរគុណ
បាទព្រមនេះសិនបាទសន្យាថានៅពេលបញ្ជូនគឺប្រជាជនសាធារណៈម្ដងទៀតនៅវេលានិងម៉ោងដដែលបាទសូមអរគុណសូម